ខេត្តកណ្ដាលប្រមានអ្នកចិញ្ចឹមត្រីច្ដោឲ្យបញ្ឈប់មុនបំណាច់ខែមករាអភិបាលខេត្តកណ្ដាលឯកឧត្តមមើលភិរុនបានធ្វើការប្រមានការពីពេលថ្មីៗនេះនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយដោយបងប្អូនប្រជាពលរដ្ឋដែលចិញ្ចឹមត្រីច្ដោនិងត្រីរស់ឯសាលាខេត្តថានឹងចាត់ពិធីនការទៅតាមផ្លូវច្បាប់ ប្រសិនបើបងប្អូននៅតែប្រកបរបរមួយនេះក្រោយថ្ងៃទី30ខែមករាឆ្នាំ2016ឯកឧត្តមមើលភិរុនបានបញ្ជាក់ថារាល់ការចិញ្ចឹមត្រីឆ្ដោត្រីរស់ទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់ឲ្យបានមុនថ្ងៃទី30ខែមករាឆ្នាំ2016ឆ្នាំ2016ខាងមុខនេះជាដាច់ខាតបើមិនស្ដាប់តាមការណែនាំរបស់អាជ្ញាធរទេនោះអាជ្ញាធរនឹងមានវិធីនានាទៅតាមផ្លូវច្បាប់ បតាមឯកឧត្តមអភិបាលខេត្តការចិញ្ចឹមត្រីឆ្ដោត្រីរស់នេះវាបានធ្វើឲ្យបាត់បង់ធនធានមច្ឆជាតិយ៉ាងខ្លាំងព្រោះប្រភេទត្រីឆ្ដោនិងត្រីរស់នេះវាត្រូវការកូនត្រីជាចំណីដោយមួយក្បាល២-៣គីឡូក្រាមស្មើនឹងកូនត្រីចំនួន៥០០ក្បាលសូមបញ្ជាក់ថានៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលពិសេសនៅក្នុងស្រុកល្វាឯមនិងស្រុកគៀនស្វាយគេសង្កេតឃើញមានស្រះចិញ្ចឹមត្រីឆ្ដោនិងត្រីរស់នេះរាប់រយកន្លែង ហើយការចិញ្ចឹមបានប្រព្រឹត្តទៅអស់រយៈពេលប្រមាណ10ឆ្នាំមកហើយដោយមិនមានមន្ត្រីណាហ៊ានហាមប្រាមឬក៏ខ្វាត់របរមួយនេះឡើយបើទោះបីជាយ៉ាងណាក៏ដោយគេនៅរងចាំមើលថាតើការប្រកាសប្រមានរបស់អភិបាលខេត្តកណ្ដាលលើកនេះមានប្រសិទ្ធភាពបានកម្រិតណានៅបំណាច់ខែមករាឆ្នាំ2016នៅខាងមុខនេះ